ចូលមកជួបគ្នាជាថ្មីទៀតហើយដែលថ្ងៃនេះមានប្រធានបទថ្មីមួយទៀតធ្វើការពិភាក្សាយើងនិយាយអំពីព្រឹត្តិការណ៍9វិច្ឆិកាចាស់លោកអ្នកនាងអ្នកស្ដាប់និងទស្សនិកជនជាទីមេត្រីនៅថ្ងៃនេះគឺយើងមានវាគ្មិនចំនួន2រូបនៅក្នុងបន្ទប់ផ្សាយនិងក្រៅបន្ទប់ផ្សាយយើងមានលោកហ៊ុនកសល់ដែលជាអ្នកវិទ្យាសាស្ត្រនយោបាយលោកមានវត្តមាននៅក្នុងបន្ទប់ផ្សាយចាស់សូមជម្រាបសួរលោកហ៊ុនកសល់ចាស់ហើយមួយរូបទៀតគឺយើងភ្ជាប់តាមរយៈប្រព័ន្ធ Skype គឺលោកកឹមសុខដែលជាអ្នកវិភាគស្ថានភាពនយោបាយចាស់នេះខ្ញុំសូមជម្រាបសួរលោកកឹមសុខចាស់បាទជម្រាបសួរធីតាជម្រាបសួរចាស់ចាស់ទូរទស្សនិកជនជាទីមេត្រីដោយដែលលោកអ្នកបានជ្រាបហើយថាតាមពិតទៅថ្ងៃទី9ខែវិច្ឆិកានេះគឺជាខួបអនុស្សាវរីយ៍ដែលយើងរំលឹកអំពីខួបនៃបុណ្យឯករាជ្យជាតិចាស់លើកទី66ហើយនៅឆ្នាំនេះដែលជាការរំលឹកទៅដល់ស្នាព្រះហស្តរបស់សម្តេចតាសម្តេចឪចាស់ដែលជាព្រះមហាវីរក្សត្រសម្តេចនរោត្តមសីហនុដែលទ្រង់បានលះបង់នៅព្រះកាយពលនិងព្រះបញ្ញាញាណរបស់លោកយ៉ាងឃ្លាវខ្លាដើម្បីធ្វើការតស៊ូនៅក្នុងការនៅក្នុងក្របខ័ណ្ឌនៃបូជនីយកិច្ចដើម្បីទាមទារនៅឯករាជ្យនៅក្នុងប្រទេសកម្ពុជាឲ្យទទួលបានឲ្យរួចផុតពីអាណានិគមនិយមបារាំងកាលពីឆ្នាំ1953ក៏ប៉ុន្តែនៅឆ្នាំ2019នេះនៅថ្ងៃទី9វិច្ឆិកាបានក្លាយទៅជាព្រឹត្តិការណ៍ដ៏កក្រើកមួយដែរដែលដោយលោកអ្នកបានជ្រាបហើយថាលោកសំរងស៊ីដែលជាអតីតមេដឹកនាំគណៈបកប្រឆាំងគឺបានកំណត់យកថ្ងៃ9វិច្ឆិកាគឺជាថ្ងៃវល់ត្រឡប់ចូលស្រុកវិញដោយអះអាងថាមករំដោះនៅលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានិងទាមទារឯករាជ្យពីប្រទេសដែលមានឥទ្ធិពលខ្លាំងមកលើប្រទេសកម្ពុជាជាពិសេសលោកសំដៅទៅលើប្រទេសចិនហើយជាការឆ្លើយតបលោកអ្នកនាងបានជ្រាបហើយថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាមេដឹកនាំគណៈបកកណ្ដាលអំណាចបច្ចុប្បន្ននេះបានប្រកាសយកថ្ងៃទី9វិច្ឆិកានេះជាថ្ងៃហូបអំបុកទូទាំងប្រទេសដែលនៅក្នុងនោះគឺថាអំបុកការពារជាតិសាសនាព្រះមហាក្សត្រចាស់ដែលផ្ទុយពីឆ្នាំមុនៗដែលប្រជាពលរដ្ឋតែងតែរងចាំឲ្យផ្ដោតទៅលើពិធីបុណ្យរំលឹកនៅខួបបុណ្យឯករាជ្យប៉ុន្តែនៅពេលនេះគឺប្រជាពលរដ្ឋកំពុងតែចាំរងចាំមើលថាតើលោកសំរងស៊ីចូលប្រទេសកម្ពុជាវិញនៅថ្ងៃទី9វិច្ឆិកាពិតទេហើយមានអ្វីកើតឡើងនៅថ្ងៃទី9ខែវិច្ឆិកាចាស់នេះគឺជាអ្វីដែលយើងនឹងជជែកពិភាក្សានៅថ្ងៃនេះថាតើនៅថ្ងៃ9ហ្នឹងមានអ្វីកើតឡើងហើយព្រឹត្តិការណ៍នៃថ្ងៃទី9វិច្ឆិកាខាងមុខនេះអាចគឺជាការបន្សាបនៅពិធីបុណ្យឯករាជ្យជាតិដែរឬទេឬក៏អាចជាការបង្វែរនៅស្ថានភាពដែលជាចំណាប់អារម្មណ៍របស់ស្ថាប័នសាធារណជនពីការផ្អាកឬក៏ការផ្ដាច់ EBA ឬមួយក៏ GSP ដែលមួយទៀតនោះគឺថាអាចពីសម្ពាធអន្តរជាតិតតងទៅនឹងការគោរពសិទ្ធិមនុស្សអេជាដាមនោះចាថ្ងៃនេះយើងនឹងជជែកពិភាក្សាតតងទៅនឹងបញ្ហានេះហើយលោកអ្នកនាងអាចនឹងអញ្ជើញចូលរួមបានចាតាមរយៈប្រព័ន្ធទូរស័ព្ទឬមួយក៏លោកអ្នកអាចចុចសេនៅក្នុងផ្ទាំង comment ឬមួយក៏លោកអ្នកអាចទុកលេខទូរស័ព្ទនៅក្នុងផ្ទាំង comment ប៉ុន្តែសូមម្យ៉ាងចាតតងទៅនឹងការចូលរួមសូមប្រកបទៅដោយសិលធម៌ខ្ពស់មានការទទួលខុសត្រូវហាមប៉ះពាល់ដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់អ្នកដទៃជាពិសេសអង្គព្រះមហាក្សត្រចាតកតងទៅនឹងសំណួរដែលនេះខ្ញុំបានលើកឡើងនេះខ្ញុំចង់ជម្រាបសួរទៅកាន់លោកហ៊ុនកសល់មុនថាតើថ្ងៃទី9ខែវិច្ឆិកាខាងមុខនេះនឹងមានអ្វីកើតឡើងចាសសូមជួយលោកអរគុណបាទចាបាទសូមជម្រាបសួរដល់ប្រិយមិត្ត VOD ទាំងអស់គ្នាផងដែរចាចំពោះថានឹងមានអ្វីកើតឡើងនៅក្នុងថ្ងៃ9វិច្ឆិកាហ្នឹងតាមពិតព្រឹត្តិការណ៍នេះវាបានប្រកាសរួចហើយទី1គឺលោកសំរងស៊ីគាត់ថានឹងចូលមកកាន់ប្រទេសកម្ពុជាវិញនៅក្នុងថ្ងៃទី9ខែវិច្ឆិកាហ្នឹងហើយចុះដោយឡែកខាងលោកហ៊ុនសែនឬគណៈបកប្រជាជនហ្នឹងបានដាក់ផែនការហូបអំបុកសាមគ្គីឬហូបអំបុកសន្តិភាពហូបអំបុកការពារជាតិព្រះមហាការជាតិសាសនាព្រះមហាក្សត្រការពារជាតិសាសនាព្រះមហាក្សត្រអីជាដើមអញ្ចឹងទាំងអស់នេះសុទ្ធតែជាព្រឹត្តិការណ៍ក៏ដូចជាព័ត៌មានដែលបានផ្សព្វផ្សាយមកជាច្រើនខែមកហើយប៉ុន្តែថាតើថ្ងៃ9វិច្ឆិកាហ្នឹងវានឹងមានរឿងអ្វីដែលកើតឡើងច្រើនជាងនឹងទៅទៀត
ចំពោះខ្ញុំមើលឃើញថាប្រជាពលរដ្ឋខ្មែរគាត់រំពឹងបំផុតជាពិសេសគឺប្រជាពលរដ្ឋខ្មែរដែលគ្រប់គ្រងនៅនេការប្រឆាំងគឺគាត់រំពឹងបំផុតគឺការវិលត្រឡប់របស់លោកសំរាំងស៊ីចូលមកកាន់ទឹកដីកំណើតតាមការសន្យាអានឹងគឺជារឿងសំខាន់បំផុតហើយចំពោះខ្ញុំផ្ទាល់លោកអាចគាត់ថាតើអាចលោកសំរាំងស៊ីអាចនឹងមានលទ្ធភាពក្នុងការវិលចូលមកដល់ប្រទេសកម្ពុជាទេចា៎ខ្ញុំស្ដាប់ការបកស្រាយក៏ដូចជាការលើកឡើងនានាតាមរយៈការសម្ភាសរបស់លោកសំរាំងស៊ីជាមួយនឹងបណ្ដាប្រព័ន្ធផ្សព្វផ្សាយហ្នឹងគឺគាត់ខ្ញុំស្ដាប់ទៅគឺគាត់ភាគច្រើនគឺគាត់ស្ទង់មតិរបស់ប្រជាពលរដ្ឋមើលសិនបើសិនជាប្រជាពលរដ្ឋមិនគាត់ប្រកាសដើម្បីឲ្យថាប្រជាពលរដ្ឋក្រោកឬទទួលគាត់ស្វាគមន៍គាត់រាប់លានអ្នកឬរាប់សែនអ្នកបើមិនបានក្នុងការមិនបានចំនួនហ្នឹងទេខ្ញុំគិតថាលោកសំរងស៊ីគាត់មិនត្រឡប់ចូលមកកាន់ប្រទេសវិញទេទី1គាត់ប្រកាសហើយគាត់ប្រកាសទៀតថាគាត់មិនចូលមកឲ្យលោកហ៊ុនសែនចាប់ខ្លួនឬធ្វើទុកបុកម្នេញគាត់ឬមួយក៏ឬឲ្យលោកហ៊ុនសែនសម្លាប់គាត់ទេអាហ្នឹងគឺគាត់និយាយហើយនិយាយទៀតប្រកាសហើយប្រកាសទៀតក្នុងបណ្ដាញសពស្ដាយអញ្ចឹងនៅក្នុងឆ្នាំថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019នេះខ្ញុំមើលឃើញទៅកម្លាំងប្រជាពលរដ្ឋដែលនឹងក្រោកឈរហ្នឹងគឺវាពិបាកច្រើនមែនទែនដោយសារអីដោយសារតែបើប្រៀបធៀបរាងកាយរបស់យើងទាំងមូលណាដៃស្ដាំដៃឆ្វេងជើងស្ដាំជើងឆ្វេងក្បាលត្រូវបានខាងរដ្ឋាភិបាលរបស់លោកហ៊ុនសែនហ្នឹងសង្កត់ជាប់ហើយចា៎សង្កត់ជាប់ហើយជាប់យ៉ាងដោយវិធីណាទី1ព្រំដែនតាមបណ្ដាបន្តព្រំដែនយើងឃើញហូរហែដាក់កម្លាំងតាំងពីកងរាជអាវុធហັດតាំងពីប៉ូលីសតាំងពីទាហានហើយរហូតដល់មានប្រជាពលរដ្ឋដាក់គ្រប់គ្រងគណៈបកប្រជាជននឹងអបអរសាទរជូនដំណើរកងទ័ពមកទៅទៀតអញ្ចឹងខ្ញុំឃើញចំណុចហ្នឹងឃើញថាបានន័យថាគណៈបកប្រជាជនគេរៀបកលាបានយ៉ាងស្អាតសម្រាប់ទប់ទល់កម្លាំងមហាជនដែលលោកសំរងស៊ីគាត់បំភោឲ្យក្រោកនឹងមកចេញមកទទួលគាត់ហ្នឹងចា៎ហើយចំណុចនេះខ្ញុំជឿប្រជាពលរដ្ឋគាត់មិនអាចយកជីវិតរបស់គាត់ទៅបដូរជាមួយនឹងសេចក្តីស្លាប់មួយដែលមិនទាន់មានភាពច្បាស់លាស់បានអញ្ចឹងទេចា៎អត់ទាន់ច្បាស់លាស់ច្បាស់លាស់ទី1ផែនការរឿងការបញ្ញារបស់លោកសំរងស៊ីមិនទាន់ពិតប្រាកដថាគាត់នឹងចូលទេឥឡូវនេះរហូតដល់ពេលគាត់ថាដាក់ជីវិតបើសិនជាគាត់មិនគាត់ហ៊ានបូជាជីវិតមានន័យថាគាត់បូជាជីវិតនៅក្នុងការចូលមកប្រទេសកម្ពុជាវិញតើចំណុចនេះយ៉ាងម៉េចដែរខ្ញុំចង់ក្រោយបើសិនជាខ្ញុំជាលោកសំរងស៊ីក៏ខ្ញុំប្រកាសបែបហ្នឹងដែរខ្ញុំតើប្រកាសបែបហ្នឹងទី1មូលហេតុដែលខ្ញុំប្រកាសបែបហ្នឹងធម្មតាចំបាំងគេមិនដែលមិនទាន់ដល់ថ្ងៃហ្នឹងហៅថាប្រកាសចុះចាញ់ឯងគេត្រូវតែធ្វើឲ្យប្រកាសឲ្យខ្ពស់បំផុតបើហ៊ុនលោកហ៊ុនសែនគាត់ប្រកាសឬខ្ពស់លោកអ្នកប្រឆាំងផ្សេងលោកសំរងស៊ីគាត់ត្រូវប្រកាសឲ្យខ្ពស់ជាងហ្នឹងទៀតអញ្ចឹងគេហៅថារបៀបតស៊ូរបៀបនៃការតស៊ូចិត្តសាស្ត្រប៉ុន្តែសួរថាតើអ្វីនឹងកើតអ្វីនឹងអាចនឹងការពិតដែរតែទេចំពោះការប្រកាសរបស់គាត់ហ្នឹងចា៎នៅពេលហ្នឹងគឺយើងដឹងថ្ងៃ9វិច្ឆិកាទី1នៅពេលចិត្តសាស្ត្រដ៏សំខាន់មួយទៀតគឺលោកសំរងស៊ីនឹងជំរុញឲ្យលោកហ៊ុនសែនហ្នឹងត្រៀមអាចគេហៅថាត្រៀមការទប់ទល់កម្លាំងមហាជនឲ្យខ្លាំងក្លាជាងមុនទៅទៀតអាចថាបង្ហាញរូបភាពអូអារឿងកម្លាំងអាប្រដាប់អាវុធឲ្យវាធំទូលាយជាងហ្នឹងទៀតអញ្ចឹងនៅពេលដែលកម្លាំងនៃការទប់ទល់ឬមួយការរៀបចំការទប់ទល់មាតុភូមិរវត្តមាតុភូមិនិវត្តរបស់លោកសំរងស៊ីកាន់តែធំកាន់តែទូលាយទៅលោកសំរងស៊ីកាន់តែឡើងបំលាយខ្ពស់អាហ្នឹងវាអញ្ចឹងហើយនៅពេលដែលគាត់បងឯដល់9វិច្ឆិកាណាដល់9វិច្ឆិកាភ្លាមគាត់ថាកំឡុងតស៊ូឬមួយក៏ខាងរដ្ឋាភិបាលបានដាក់កម្លាំងការពារឬមួយក៏យកវិធានមកសម្រាប់ត្រៀមបាញ់សម្រាប់ប្រជាជនដូច្នេះគាត់មិនអាចចូលមកបានទេព្រោះនឹងនាំឲ្យប្រជាពលរដ្ឋស្លាប់ចុងក្រោយគឺនឹងថើបប្រើភាសាហ្នឹងអានេះគឺជាចិត្តសាស្ត្រចា៎និយាយរួមលោកហ៊ុនកសោលយល់ថាលោកសំរងស៊ីមិនអាចចូលមកដល់ប្រទេសកម្ពុជាវាអត់អាចព្រោះគាត់និយាយរួមទៅយើងគិតពីអាយុរបស់គាត់ចា៎គាត់70ឬ71 70 71អញ្ចឹងបើសិនជាគាត់ចូលមកគាត់ត្រូវតែអនុវត្តទោសរយៈពេលដូចជាចូល18ឆ្នាំឯណោះបូករួមទាំងអស់ណាតោះគាត់ណាចា៎អញ្ចឹងបើរួមសេចក្តីមកវិញថាឥឡូវ18ឆ្នាំមិនដល់ទេត្រឹម5ឆ្នាំទេអញ្ចឹងគាត់បើសិនជាគាត់ជាប់គុក5ឆ្នាំយុអាយុគាត់70មានហេវ័យគាត់កាន់តែវិវត្តចាស់ទៅវិញគាត់កាន់តែចាស់ទៅចា៎វ័យគាត់កាន់តែចាស់ទៅឱកាសគាត់កាន់តែខ្វាច់ហើយកម្លាំងអ្នកនយោបាយដទៃទៀត
នឹងនឹងផុសឡើងមកនៅផុសឡើងមកគឺនៅពេលនឹងឯងដែលគាត់កាន់តែបាត់ឱកាសមែនទេចា៎អញ្ចឹងវាអត់មានហេតុផលគ្រប់គ្រាន់សម្រាប់ឲ្យគាត់មកប្រឈមជាមួយនឹងការជាប់គុកគេប៉ុន្តែរឿងការសម្លាប់អត់ខ្ញុំអត់មានជំនឿថានឹងមានសម្លាប់គាត់ទេខ្ញុំអត់មានជំនឿដែរបងព្រោះថាបើសិនជាមានការសម្លាប់គាត់គឺរបបហ៊ុនសែនក៏មើលខ្លះចា៎អាក្រក់មើលជាងកាលសម្លាប់កែមលីទៀតអត់សំទោសមិនមែនកាលកាលកែមលីក៏ស្លាប់ទៅទៀតចា៎អរគុណអរគុណលោកហ៊ុនកសលនឹងខ្ញុំចង់លើទីខាងលោកកំសុកលោកកំសុកយល់ថាឬក៏ប្រមាលមើលបាននេះថាថ្ងៃទី9វិច្ឆិកាហ្នឹងនឹងមានអ្វីកើតឡើងចា៎ថ្ងៃទី9វិច្ឆិកាបើយើងនិយាយអំពីផ្ទៃក្នុងប្រទេសកម្ពុជាខ្ញុំដូចជាមិនប្រមាលឃើញថាមានអ្វីកើតឡើងធំដុំប្រមាណទេហេតុអីលោកចា៎ពីព្រោះសេចក្តីជំនឿថាលោកសមរាសីនឹងចូលស្រុកវាដូចជានៅឆ្ងាយបន្តិចណាខ្ញុំមិនសន្និដ្ឋានថា 100% គាត់មិនចូលឬមិនមើលទៅដូចនៅឆ្ងាយមែនទេណាហេតុអីបានលោកយល់ថានៅឆ្ងាយចាជាអ្វីជាកត្តាដែលលោកនៅក្នុងនយោបាយយើងមិននិយាយដោយអារម្មណ៍ទេនិយាយដោយការស្ទីបស្ទង់ការវិវត្តនៃព្រឹត្តិការណ៍ដំណើរវិវត្តនៃព្រឹត្តិការណ៍ប្រសិនបើយើងចង់និយាយអំពីថាតើមានរឿងអីកើតឡើងធំដុំនៅថ្ងៃ9វិច្ឆិកាតើតើលោកសមរាសីចូលអានឹងទៅមានការវិវត្តនយោបាយធំដុំមួយនៅក្នុងប្រទេសកម្ពុជាណាមានការចូលរួមពីអ្នកគ្រប់គ្រងលោកសមរាសីទៅទទួលអញ្ចឹងទៅបើទោះបីគេត្រូវគេចាប់ឬក៏រងគ្រោះដោយប្រការណាមួយមានការតវ៉ាខ្លាំងអញ្ចឹងទៅក៏ប៉ុន្តែការដែលថាលោកសមរាសីចូលនៅថ្ងៃទី9វិច្ឆិកាបើយើងមើលដំណើរវិវត្តនៃស្ថានភាពនយោបាយវាដូចជាស្ថិតនៅក្នុងស្ថានភាពស្រមោលនៅឡើយដូចសារអ្វីយើងលើកហេតុផល2ពីព្រោះខ្ញុំបញ្ជាក់ម្ដងទៀតនយោបាយយើងគុំនិយាយដោយអារម្មណ៍ពីព្រោះកាលណានិយាយដោយអារម្មណ៍ស្មានគឺយើងអត់ដឹងដំណើរនយោបាយទេប៉ុន្តែនិយាយដោយការវិវត្តនយោបាយនិងទិដ្ឋភាពជាក់ស្ដែងនៃនយោបាយវិញថាតើគាត់អាចចូលបានឬអត់ខ្ញុំថាបើគាត់មានឆន្ទៈក្នុងការចូលទិញសម្បត្តិយន្តហោះចូលស្រុកខ្មែរតែម្ដងហើយផ្ទៃជើងយន្តហោះនៅជប៉ុនអញ្ចឹងទៅនៅប្រទេសប្រជាធិបតេយ្យផ្សេងទៀតនៅកូរ៉េខាងត្បូងអីអញ្ចឹងទៅទិញឲ្យឃើញថាគាត់ពិតជាមានដំណើរចូលស្រុកខ្មែរមែនហើយប្រសិនបើវាមានករណីច្រើនទៀតដែលកើតឡើងនៅក្នុងរឿងហ្នឹងយើងនិយាយ3ករណីទៅចុះករណីទី1បើលោកហ៊ុនសែនមិនរាំងខ្ទប់ឬបញ្ជាឲ្យជើងយន្តហោះណាមួយក្នុងការហាមឃាត់លោកសមរង្ស៊ីដឹកលោកសមរង្ស៊ីទៅប្រទេសកម្ពុជាទេបើន័យថាលោកហ៊ុនសែនបើកចំហឲ្យលោកសមរង្ស៊ីចូលឡាគ្រាន់ថាគាត់បើកចំហចាំចាប់អញ្ចឹងណាអញ្ចឹងបើក្នុងករណីហ្នឹងអ្នកទាំងពីរខ្លះហានដូចគ្នាគឺលោកហ៊ុនសែនខ្លះហាននឹងចាប់រោគសម្ពាធដល់ធំបន្ថែមទៀតចំណាយលោកសំរងស៊ីបើគាត់ចូលគាត់នឹងខ្លាហានក្នុងការលះបង់ដោយតែគាត់ថាមែនអនុវត្តផែនការនយោបាយរបស់គាត់ប៉ុន្តែឧទាហរណ៍ថាប្រសិនបើគាត់ទិញសម្បត្តិយន្តហោះចូលប្រទេសកម្ពុជាហើយលោកហ៊ុនសែនបើជាបញ្ជាមិនអោយក្រុមហ៊ុនអាកាសចរនោះដឹកលោកសំរងស៊ីចូលប្រទេសកម្ពុជាអានោះវាជាផលប្រយោជន៍នយោបាយរបស់លោកសំរងស៊ីតាឃើញទេប៉ុន្តែបង្ហាញឲ្យច្បាស់ថាពិតជាបានទិញសម្បត្តិយន្តហោះចូលប្រទេសកម្ពុជាលោកសំស៊ីអាចមានហេតុផលគ្រប់គ្រាន់លែងជាលេសអានឹងហេតុផលគេគុណឲ្យគាត់ចូលមិនមែនគាត់មិនចង់ចូលទេណាចាចំណុចទី3បើលោកហ៊ុនសែនគាត់ខ្ញុំនិយាយពីការទិញសម្បត្តិចូលប្រទេសកម្ពុជាណាបើលោកហ៊ុនសែនគាត់នៅស្ងៀមបានន័យថាបន្ទុកនឹងធ្លាក់ទៅលើក្រុមហ៊ុនអាកាសចរណ៍ជាអ្នកត្រូវសម្រេចថាតើដឹកលោកសំរងស៊ីចូលឬក៏មិនដឹកឃើញទេពីព្រោះក្រុមហ៊ុនអាកាសចរគេត្រូវពិចារណាមើលអ្វីទៅជាផលប្រយោជន៍របស់គេកាលណាដឹកលោកសំរងស៊ីចូលតើជាផលប្រយោជន៍របស់គេឬមិនដឹកលោកសំរងស៊ីចូលជាផលប្រយោជន៍របស់គេហើយយ៉ាងហោចណាស់ក្រុមហ៊ុនជាមួយនឹងក្រុមហ៊ុនអាកាសចរចាពីព្រោះការធ្វើដំណើរជារឿងបុគ្គលជារឿងបុគ្គលប៉ុន្តែក្រុមហ៊ុនអាកាសចរគេបានគេត្រូវការពីអតិថិជនរបស់គេដែរបើឧទាហរណ៍ថាគេមើលឃើញថាដឹកលោកសំរងស៊ីចូលជាតកាដឹកចូលនោះវាមានព័ត៌មានមួយចំនួនដែលថាបើលោកសំរងស៊ីចូលដល់ក្នុងស្រុក
នឹងមានគ្រោះថ្នាក់ខ្ពស់គេអាចនឹងមិនដឹកចូលដែរអានឹងជាការសម្រេចរបស់អ្នកគ្រប់គ្រងរបស់ក្រុមហ៊ុនអាកាសចរនឹងតែម្ដងណាទោះបីលោកសំនឹងស៊ីគាត់ថាចូលឬមិនចូលក៏ដោយហើយបើសិនជាក្នុងករណីបែបហ្នឹងគឺជាផលប្រយោជន៍នយោបាយដ៏ធំរបស់លោកសំរង្ស៊ីចា៎ដូច្នេះហើយវាស្ថិតនៅលើអញ្ចឹងទេស្ថិតនៅលើថាតើលោកសំរង្ស៊ីគាត់ទិញសម្បត្តិយន្តហោះចូលប្រទេសកម្ពុជាឬនៅចំណុចសំខាន់បើសិនជាគាត់ទិញសម្បត្តិយន្តហោះចូលប្រទេសកម្ពុជាហើយត្រង់ចំណុចហ្នឹងមានន័យថាគាត់មានឆន្ទៈស្ទើរតែ 100% ក្នុងការចូលប្រទេសកម្ពុជាប៉ុន្តែបើយើងមើលការវិវត្តដែលយើងដឹងតាមពលរដ្ឋវិញគាត់ទៅចុះចតនៅថៃរឿងចុះចតនៅថៃនេះវាជារឿងស្មុគស្មាញខ្លាំងណាស់ដែលខ្ញុំគិតថាឆន្ទៈក្នុងការចូលគឺយើងថា 50% ចុះប៉ុន្តែខ្ញុំយល់ថាវាដូចជាមិនមែនជាឆន្ទៈចូលច្រើនជាងដោយសារអ្វីយើងដឹងហើយពលរដ្ឋលោកស្រីមូសុហួរបើយើងគិតអំពីតួនាទីនៅក្នុងគណៈកម្មការរៀបចំចូលស្រុករបស់លោកសំរងស៊ីហ្នឹងជាមនុស្សទី2ពីព្រោះគាត់ជាប្រធានគណៈកម្មការមនុស្សទី2បន្ទាប់ពីលោកសំរងស៊ីណាគាត់ចុះចតនៅថៃមិនបានផងណាត្រូវគេបង្វិលជើងយន្តហោះឬក៏អញ្ជើញគាត់ឲ្យត្រឡប់ទៅប្រទេសដូចជាម៉ាឡេស៊ីវិញចា៎ដូច្នេះមានន័យថាម៉េចមានន័យថាវាមានគំរូមួយទៅហើយថាមេដឹកនាំធំម្នាក់នៅក្នុងគណៈកម្មការហ្នឹងគេមិនឲ្យចុះចតធ្វើសកម្មភាពនៅលើទឹកដីថៃទេចុះចតនៅក្នុងប្រលានយន្តហោះប៉ុន្តែមិនអាចចេញពីប្រលានយន្តហោះទៅធ្វើសកម្មភាពបានទេលោកដូច្នេះប្រសិនលោកកំសុតលោកកំសុតគាត់ថាលោកសំរងស៊ីនឹងជ្រើសរើសផ្លូវមួយណានៅក្នុងផ្លូវដែលដើរមកតាមគន្លងរបស់លោកស្រីមូសុខហួរឬមួយក៏គាត់មានយុទ្ធសាស្ត្រថ្មីបើតាមលោកគាត់ខ្ញុំគិតថាអញ្ចឹងយើងកុំគិតដោយខ្លួនយើងប៉ុន្តែយើងពិចារណាអំពីដំណើរនៃការវិវត្តនយោបាយវិញលោកសំរងស៊ីបើយើងមើលគាត់មានប្រសាសន៍ថាគាត់នឹងចូលតាមទឹកដីថៃហើយបើតាមការអះអាងរបស់គាត់ហ្នឹងណានេះជាការវិវត្តនយោបាយហើយតាមដែលខ្ញុំពិចារណាប្រសិនបើគាត់ចូលតាមទឹកដីថៃគឺជាការស្វែងរកហេតុផលមិនចូលច្រើនជាងហេតុផលចូលហេតុអីចា៎ពីព្រោះអីពីព្រោះបើសិនជាគាត់ចុះចតនៅប្រលានយន្តហោះនៅទឹកដីថៃហើយគាត់មានទំនាក់ទំនងជាមួយនឹងក្រុមសមាជិកសភាដែលនិយមសេរីនៅប្រទេសថៃនិយមប្រជាធិបតេយ្យសេរីហ្នឹងដូច្នេះគាត់អាចប្រើវិធីមួយបានឧទាហរណ៍គាត់ចុះថ្ងៃទី6នៅថៃគាត់អាចឲ្យសមាជិកសភារបស់ថៃនឹងជួយអន្តរាគមន៍ទៅរដ្ឋាភិបាលថៃដើម្បីគាត់អាចស្នាក់នៅក្នុងប្រទេសថៃក្នុងបែបប៉ុតណាមួយឧបមាថានៅប្រលានយន្តហោះក៏អញ្ចឹងចុះឬក៏នៅប្រទេសថៃក្នុងកន្លែងណាមួយដែលគ្រប់គ្រងទៅដោយសន្តិសុខរបស់ថៃអញ្ចឹងចុះក្នុងរយៈពេលមួយសប្តាហ៍ប្រសិនបើគាត់អាចស្នាក់នៅមួយសប្តាហ៍បានគាត់មានហេតុផលគាត់មានហេតុផលខុសពីលោកស្រីមូសុខួរហេតុផលថាយ៉ាងម៉េចគេមិនឲ្យគាត់ធ្វើសកម្មភាពមែនប៉ុន្តែគាត់អាចបញ្យលទៅអ្នកគ្រប់គ្រងរបស់គាត់ថាគាត់មិនបានបោះបង់សមរភូមិឯណាគាត់នៅតស៊ូរហូតទៅដល់ហួសថ្ងៃ9វិច្ឆិកា3-4ថ្ងៃអញ្ចឹងទៅចា៎ដូច្នេះហើយធ្វើយ៉ាងម៉េចនោះជាទឹកដីរបស់ថៃការតស៊ូរបស់គាត់វាមិនស្ថិតនៅលើការសម្រេចរបស់គាត់ណាស្ថិតនៅលើការសម្រេចរបស់ថៃថាឲ្យគាត់ធ្វើសកម្មភាពឬអត់ចា៎ដូច្នេះខ្ញុំគិតថានេះជាការស្វែងរកហេតុផលមួយអាចស្វែងរកហេតុផលមួយក្នុងចំណុចហ្នឹងណាចា៎ចំណុចទី2ដូចដែលលោកអេជៀងគាត់ថាគាត់កំពុងតែជជែកជាមួយនឹងអាជ្ញាធរថៃស្វែងរកការចរចាជាមួយអាជ្ញាធរថៃអាចក្នុងលក្ខខណ្ឌនេះដែរការស្វែងរកការចរចាជាមួយអាជ្ញាធរថៃគឺខ្ញុំគិតថាអាជ្ញាធរថៃមិនអាចឲ្យធ្វើសកម្មភាពទៅលំទលាយទេហើយបើសិនបើអនុញ្ញាតជាការជួយជ្រោមជ្រែងមែនអាចនៅក្នុងករណីខ្លះឧទាហរណ៍ថាលោកសំរងស៊ីអាចចេញពីប្រលានយន្តហោះទៅតំបន់ណាមួយនៅក្នុងប្រទេសថៃអញ្ចឹងទៅថ្លែងសុន្ទរកថាពីព្រោះអ្វីដែលថៃបារម្ភបំផុតណាអ្វីដែលថៃបារម្ភបំផុតនៅពេលនោះគឺសន្តិសុខពីព្រោះជាការទទួលខុសត្រូវរបស់ថៃទាំងស្រុងចា៎ពីព្រោះលោកសំរងស៊ីជាភ្ញៀវយ៉ាងហោចជាភ្ញៀវម្នាក់នៅលើទឹកដីថៃត្រូវការពីសវត្ថិភាពរបស់គាត់ដូច្នេះហើយប្រសិនបើក្រុមលោកសំរងស៊ីគាត់អាចចរចាជាមួយថៃ
ហើយមានសកម្មភាពនៅក្រៅប្រលានយន្តហោះបាននោះវាមានការចូលរួមរបស់ពលករខ្មែរនៅថៃប្រសិនបើការចូលរួមនោះច្រើនណាបើការចូលរួមនោះច្រើនថៃត្រូវពិចារណាអំពីសន្តិសុខហើយចា៎តើគេគ្រប់គ្រងសន្តិសុខរបៀបម៉េចអ្វីដែលគេបារម្ភបំផុតគឺប៉ះពាល់ទៅដល់លោកសំរងស៊ីហើយកាលណាប៉ះពាល់ទៅដល់លោកសំរងស៊ីវាគឺជាកិត្តិយសរបស់ថៃតែថៃមិនអាចការពារបានដូច្នេះវាខូចឈ្មោះទៅដល់ថៃសួរថាថៃអាចនឹងប្រឡែងឲ្យលោកសំរងស៊ីធ្វើសកម្មភាពទូលំទូលាយឯងខ្ញុំគិតថាប្រហែលជាមិនអាចទេហើយរឿងដែលសំខាន់ប្រសិនបើលោកសំរងស៊ីអាចធ្វើសកម្មភាពតែប៉ុន្មានម៉ោងណាវានឹងឃើញចលនានយោបាយមួយធំចលនានយោបាយមួយធំនឹងហើយនោះថៃត្រូវពិចារណាថាតើបើកព្រំដែនឬអត់ឃើញទេពីព្រោះកាលណាបើកព្រំដែនទៅដល់ព្រំដែនហើយធម្មតាថៃប្រទេសបែបនេះគឺមានចារកម្មរបស់គេល្អអន់ណាស់គេអាចផ្ដល់ព័ត៌មានថាមើលទៅមិនកើតទេគេអាចបិទព្រំដែនត្រង់ចំណុចហ្នឹងហើយខ្ញុំគិតថាវាជាមធ្យោបាយមួយទៀតដែលលោកសំរងស៊ីស្វែងរកហេតុផលថាមិនគាត់មិនចូលទេណាចាគឺថៃគេបិទព្រំដែនឬក៏ថៃមិនអនុញ្ញាតឲ្យចូលឬក្រោមប្រព័ន្ធសន្តិសុខថៃគេបានជួលព័ត៌មានទៅគាត់អំពីអសន្តិសុខយ៉ាងខ្លាំងនៅតាមព្រំដែនដូច្នេះហើយខ្ញុំគិតថាការចូលប្រទេសថៃវាជាការស្វែងរកហេតុផលមិនចូលកម្ពុជាច្រើនជាងចា៎ហើយប្រសិនបើសិនជាគាត់ចង់ចូលប្រទេសកម្ពុជាមានតែការទិញសម្បត្តិយន្តហោះបង្ហាញមករវាងលោកសំរងស៊ីនិងលោកហ៊ុនសែនអ្នកណាខ្លាហានជាអ្នកណាបើសិនជាលោកហ៊ុនសែនខ្លាហានបើឲ្យលោកសំរងស៊ីចូលទៅប្រសិនបើលោកសំរងស៊ីមិនចូលបានគាត់អត់មានភាពខ្លាហានក្នុងការអនុវត្តផែនការនយោបាយរបស់គាត់ខ្ញុំសូមខ្លីប៉ុណ្ណឹងអរគុណអរគុណច្រើនលោកកំសុកចាពីកម្មវិធីសូមអនុញ្ញាតសម្រាប់បន្តិចសិនលោកអ្នកហើយយើងនឹងត្រឡប់មកជួបគ្នាជាថ្មីនៅពេលបន្តិចទៀតនេះចាចាទូរទស្សនិកជនជាទីមេត្រីចាលោកអ្នកកំពុងតែតាមដានទស្សនានៅការផ្សាយផ្ទាល់ពីកម្មវិធីតុកមូលវីឌីដែលថ្ងៃនេះយើងជជែកទៅលើព្រឹត្តិការណ៍ថ្ងៃ9វិច្ឆិកាសូមអរគុណចំពោះការគាំទ្ររបស់ទូរទស្សនិកជនដែលកំពុងតែតាមដានទស្សនាហើយប្រសិនបើលោកអ្នកមានជាសំណួរនេះខ្ញុំនឹងព្យាយាមពិនិត្យមើលហើយនឹងអានជូនសម្រាប់ប្រិមិត្តដែលកំពុងតាមដានទស្សនាហើយបើប្រសិនជាប្រិមិត្តចង់ចូលរួមជាសំឡេងហើយអាចសាកសួរសំណួរដោយផ្ទាល់នៅក្នុងកម្មវិធីនេះបានគឺលោកអ្នកអាចទុកលេខទូរស័ព្ទនៅក្នុងខ្ទង់ comment ឬលោកអ្នកអាចនឹងទូរស័ព្ទមកកាន់លេខ092 9960 00និងខ្សែទៀតគឺ081 88 1065ពីព្រោះថានៅពេលនេះគឺមាន comment ច្រើនប្រហែលជាពិបាកនៅក្នុងការអាន comment របស់ប្រិមិត្តចា៎បើសិនជាចូលតាមរយៈទូរស័ព្ទគឺអាចងាយស្រួលនៅក្នុងការជជែកតតាំងជាមួយនឹងវាគ្មិនតែម្ដងនៅក្នុងពេលនេះចាតកតទៅនឹងការចូលឬក៏មិនចូលឬក៏មានព្រឹត្តិការណ៍អីកើតឡើងនៅថ្ងៃទី9វិច្ឆិកានេះខ្ញុំថាយើងនឹងរងចាំមើលរហូតដល់ថ្ងៃទី9វិច្ឆិកាប៉ុន្តែនៅពេលនេះគឺចង់ជម្រាបសួរទៅកាន់វាគ្មិនបន្តិចថាថ្ងៃទី9វិច្ឆិកាជារៀងរាល់ឆ្នាំគឺតែងតែប្រារព្ធនៅខួបរំលឹកខួបឯករាជ្យជាតិចាចាបុណឯករាជ្យជាតិហ្នឹងជារៀងរាល់ឆ្នាំដែលមន្ត្រីរាជការនិងសាធារណជនតែងតែបានឈប់សម្រាកទាំងឯកជនទាំងរដ្ឋប៉ុន្តែនៅពេលនេះបែរទៅជាមានព្រឹត្តិការណ៍ថ្មីមកជំនួសវិញនៅថ្ងៃ9វិច្ឆិកាតើនេះអាចជាការបង្វែរនៅស្ថានភាពដែលកំពុងតែតាមតឹងឲ្យសាធារណជនមើលពីខាងក្រៅទៅឲ្យផ្លិចរឿងការដាក់សម្ពាធពីអន្តរជាតិឬក៏ការកំពុងតែដំណើរការដក EBA ដែលធ្វើឲ្យមានផលប៉ះពាល់មកដល់ប្រទេសកម្ពុជាឬក៏យ៉ាងណានេះគឺជាសំណួរដែលសាធារណជនគាត់មានការងឿងឆ្ងល់ហើយចង់សួរផងដែរតើតើនឹងបញ្ហានេះឥឡូវខ្ញុំសូមពីលោកហ៊ុនកសល់មុនចា៎បាទតាមពិតទៅដូចដែលលោកស្រីមានប្រសាសន៍អញ្ចឹងថ្ងៃ9វិច្ឆិកាគឺថ្ងៃបុណ្យឯករាជ្យជាតិប៉ុន្តែ9វិច្ឆិកាឆ្នាំ2019នេះទៅជា9វិច្ឆិកាមរៀមដៃ9យុទ្ធនាការចូលប្រទេសរបស់លោកសំរងស៊ីនិងយុទ្ធនាការហូបអំបុករបស់ខាងលោកហ៊ុនសែនចា៎ដូច្នេះវាបើយើងពិនិត្យទៅលើការកំណត់វិឆាវាតម្លៃរបស់សហគមន៍អឺរ៉ុបពាក់ព័ន្ធនឹងបញ្ហា EBA គឺថ្ងៃទី12ថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2019គឺវាវិក្កយមែនតើ
អញ្ចឹងការកំណត់យកថ្ងៃទី9ខែវិច្ឆិកាធ្វើរឿងបង្កើតព្រឹត្តិការណ៍រួមគ្នារវាងលោកហ៊ុនសែននិងលោកសំរងស៊ីនេះទោះបីជាយើងមិនអាចមើលឃើញដោយឯកសារផ្ទាល់បញ្ជាក់ថានេះគឺជាពួកគាត់ធ្វើនឹងគឺដើម្បីបំបត្តិព័ត៌មានពាក់ព័ន្ធនឹងបញ្ហា EBA ក៏ដោយប៉ុន្តែយើងពិនិត្យមើលពេលវេលាខុសគ្នាតែប្រហែលទេ3ថ្ងៃទេ12 9 11 12 3ថ្ងៃហ្នឹងតែ3ថ្ងៃទេខុសគ្នានៃការវាតម្លៃរបស់សហគមន៍អឺរ៉ុបពាក់ព័ន្ធនឹងបញ្ហាការប្រាច់ EBA នៅកម្ពុជាយើងហ្នឹងហើយ EBA នេះមែនតើមិនមែនជារឿងតូចតាចទេពេលមិនមែនជារឿងតូចតាចមែនទេគឺជារឿងឆ្នាំងបាយរបស់ប្រជាពលរដ្ឋរាប់លានអ្នកជារឿងឆ្នាំងបាយរបស់ប្រជាពលរដ្ឋរាប់លានអ្នកមិនមែនជារឿងតូចតាចទេចា៎ហើយមូលហេតុអីបានយើងថារឿងឆ្នាំងបាយរបស់ប្រជាពលរដ្ឋរាប់លានអ្នកមិនមែនជារឿងតូចតាចព្រោះយើងត្រូវដឹងថានយោបាយគ្រប់បកនយោបាយការដឹកនាំជាតិរបស់រដ្ឋាភិបាលគឺពាក់ព័ន្ធនឹងបញ្ហាក្រពះសុខទុក្ខរបស់ប្រជាពលរដ្ឋឆ្នាំងបាយរបស់ប្រជាពលរដ្ឋនឹងហើយមិនមែនជារឿងអំណាចរបស់បកពួកក្រុមឬមួយបុគ្គលណាទេវាជារឿងរបស់ប្រជាពលរដ្ឋនយោបាយគឺធ្វើដើម្បីប្រជាពលរដ្ឋដូច្នេះនៅពេលដែលយើងកំពុងតែប្រជែងគ្នាពីរឿងប្រជាប្រិយភាពពីរឿងអំណាចរវាងលោកសំរងស៊ីនិងលោកហ៊ុនសែននេះគឺជារឿងដែលប៉ះពាល់ដល់បញ្ហាឆ្នាំបាយរបស់ប្រជាពលរដ្ឋនឹងខ្លាំងមែនទែនដោយសារតែទី1ដូចយើងបានលើកជាប្រធានបទហ្នឹងEBA ហ្នឹងគឺជារឿងសំខាន់ណាស់ជាឈ្នួលសំខាន់សម្រាប់ដំណោះស្រាយបញ្ហាជាតិដែលកំពុងជាប់គាំងនៅក្នុងពេលបច្ចុប្បន្ននេះហើយមិនមែនតែថាជាប់ការដក EBA ឬឬមួយក៏ថាយល់ព្រមឲ្យដាច់ EBA ហ្នឹងយើងជាប់ប៉ុណ្្នឹងមិនមែនទេនៅមានរឿងច្រើនដែលកើតឡើងតូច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 ជាច្រើនបន្តទៀតជាពិសេសគឺបញ្ហាប្រាក់ចំណូលប្រចាំថ្ងៃប្រចាំខែរបស់ប្រជាពលរដ្ឋទៅថ្ងៃមុខហើយដូចតែយើងបានដឹងហើយព័ត៌មានខ្លះរោងចក្រខ្លះប្រកាសនឹងបាត់ទ្វារបាទនឹងបាត់ទ្វារនៅកម្ពុជាបើកាលណាកម្ពុជានឹងផ្ដាច់ EBA ហើយយើងដឹងហើយនៅប្រទេសវៀតណាមក៏គេប្រទេសវៀតណាមគេព្យាយាមអបកសបចំពោះការអនុគ្រោះពន្ធទៅកាន់សហភាពអឺរ៉ុបហ្នឹងហើយថ្មីថ្មីប្រទេសថៃក៏គេរីករាយនឹងស្វាគមន៍ចំពោះការនាំចូលទំនិញទៅកាន់ទីផ្សារអឺរ៉ុបដោយគ្មានពន្ធហ្នឹងទៅអាមេរិក GSP របស់សហរដ្ឋអាមេរិកហ្នឹងគឺគេស្វាគមន៍ហេតុអីកម្ពុជាយើងជាប្រទេសតូចក្រីក្រហើយកំពុងតែជំពាក់បំណុលបរទេសវ៉ាន់កតទៅទៀតយើងអត់គិតគូរពីរឿងហ្នឹងហើយរឿងបញ្ហាលោកសំរងស៊ីជាចូលប្រទេសរឿងហូបអំបុកអីការពីជាតិសាសនាព្រះមហាក្សត្រអីជារឿងមួយផ្សេងទេចង់និយាយថាយើងសួរថាតើសប្តាហ៍ថ្ងៃការពីជាតិហ្នឹងការដោយវិធីណាការពីជាតិវៀតណាមឆ្លៀនពៀនខ្មែរការពីជាតិថៃឆ្លៀនពៀនខ្មែរឬមួយឡាវឆ្លៀនពៀនខ្មែរប្រទេសណាឆ្លៀនពៀនខ្មែរតាមពិតដូចជាខ្ញុំមិនចេះនិយាយទេការដាក់កម្មវិធីហូបមុខការពីជាតិសាសនាព្រះមហាក្សត្រហ្នឹងដូចវាធំហួសពីព្រឹត្តិការណ៍ហួសពីបញ្ហាជាតិឆ្ងាយពេកតាមពិតទៅបញ្ហាលោកសំរងស៊ីជារឿងកំពេចកំពុកសុខសាន្តអត់មានសម្រាប់ខ្ញុំគិតថាមិនមែនជារឿងធំទេអត់មានអីចាំបាច់បងអីណាពង្រាយកងទ័ពតាមខ្សែបន្ទាត់ព្រំដែនណាវែងឆ្ងាយអីដល់ហ្នឹងប៉ុន្តែគេហៅថាលោកសំរងស៊ីព្រមលេងលោកហ៊ុនសែនក៏គាត់ព្រមលេងដែរអញ្ចឹងវាចំណេញតចំណេញតមានតែខាតបងអីគណៈបព្វជិយជនអត់មានខាតទេគណៈបព្វជិយជនចំណេញច្រើនណាស់ឡើយចាអរគុណបន្តិចទៀតនេះខ្ញុំនឹងផ្ដល់ឱកាសជូនទៅដល់លោកកំសក់ប៉ុន្តែនៅពេលនេះមានប្រិមិត្តមួយរូបឯងកំពុងតែរងចាំចូលរួមហើយប្រិមិត្តមានពេលតែ2នាទីទេចានេះខ្ញុំសូមអនុញ្ញាតជួបជាមួយនឹងលោកវិរិយនៅខាងខេត្តកំពង់ស្ពឺជម្រាបសួរលោកវិរិយចាបងសូមជម្រាបសួរបងស្រីបានលោកមានពេល2នាទីលោកមានជាសំណួរមតិយោបល់សូមអញ្ជើញបាទសូមអរគុណច្រើនហើយសូមជម្រាបសួរវិទ្យមិនក្នុងបទផ្សាយផងបាទបាទខ្ញុំមានមតិយោបល់ខ្លះខ្លះនៅក្នុងប្រធានបទព្រឹត្តិការណ៍9វិច្ឆិកាដែលអ្វីដែលលោកវាគំនិតបានលើកឡើងហ្នឹង9វិច្ឆិកាទី1គឺហូបបុកទី2គឺលោកប្រធានកម្មនាធិការនេះវិលត្រឡប់ចូលក្នុងប្រទេសវិញប្រតិការ9វិច្ឆិកាហ្នឹងពួកយើងមិនទាន់បានថាវាយ៉ាងមិនប្រកប 100% បានទេក៏ប៉ុន្តែយើងមើលដើមហេតុពីខាងដើមវាអាចជាគ្នាបានវាអាចពិចារណាទាំងអស់គ្នាបានចា៎មិត្តមួយខ្ញុំចង់និយាយទៅកាន់បងប្អូនទាំងអស់គ្នាដែលកំពុងតែមើលការឡាយហ្នឹងខ្ញុំចង់សួរថាតើបងប្អូនដែលធ្លាប់គិតដឹងយូរទេថាលោកប្រធានសំរងស៊ីហ្នឹង
ាត់ធ្លាប់ចេញទៅក្រៅស្រុកហ្នឹងប្រហែលដងហើយហើយគាត់ធ្លាប់ចេញចូលបែបហ្នឹងប្រហែលដងហើយរាល់ការដែលគាត់ចេញទៅក្រៅស្រុកហើយត្រឡប់ចូលមកក្នុងស្រុកវិញហ្នឹងតើមានម្ដងណាដែលគាត់ធ្លាប់ជាប់គុកដែរឬទេតើមានម្ដងណាត្រូវបានគេចាប់គាត់យកទៅដាក់ក្នុងគុកទេនេះជាចំណុចទី1ដែលបងប្អូនពិចារណាបានចំណុចទី2ខ្ញុំបានឃើញគាត់សំភារៈវិសេរីដែលលោកដែលសម្រាប់សម្រួលទីចាំបុកទៅនៅសម្រាប់សម្រួលដែលវាខ្លួនដែលអ្នកសម្រាប់សម្រួលគេបានចោទជួរទៅលោកប្រធានតំទីថាតើលោកសង្ឃឹមប្រមាណ100ហើយលោកសង្ឃឹមថានឹងចូលត្រុកទេនៅថ្ងៃ9វិច្ឆិកា2019ហ្នឹងលោកប្រធានសំងទីគាត់និយាយដាក់ដង្ហការយ៉ាងម៉ាត់តាម 100% គាត់នឹងចូលត្រុកនៅថ្ងៃកំណត់ហ្នឹងចាសម្រាប់មានអ្នកត្រួតត្រាយរួចហើយនេះគឺជាអ្វីដែលគាត់បានឆ្លើយនៅអាស៊ីសេរីចាហើយមួយទៀតលោកទុនចាប់បាត់ក៏បានសួរប្រាប់មួយទៀតថាតើពេលដែលចូលស្រុកហ្នឹងតើលោកចេញទៅវិញទេឬក៏ពេលដែលលោកប្រធានចូលទៅក្នុងប្រទេសខ្មែរវិញហ្នឹងលោកប្រធានតាមនឹងទីហ្នឹងគាត់ឆ្លើយថាគាត់ចូលទៅហ្នឹងគឺមិនឲ្យគេចាប់គាត់ទេពេលហ្នឹងលោកទុនចាប់បាត់សួរថាចូលបើចូលទៅទីចាប់អញ្ចឹងលោកប្រធានតាមនឹងទីហ្នឹងគាត់ឆ្លើយថាគាត់ចូលទៅគឺមិនឲ្យគេចាប់ទេហើយពេលដែលមិនឲ្យគេចាប់ហ្នឹងគឺគាត់ឲ្យរត់ចេញក្រៅប្រទេសទីគឺគាត់នៅក្នុងប្រទេសចា៎ប្រាប់តំណងខ្ញុំសូមឆ្លើយការយកឃើញទៅកាន់លោកវាគ្មិនសំតុកបន្តិចលោកវានឹងបានមួយនាទីទេសូមសង្ខេបបាទបាទសូមបន្តិចបាទកន្លងមកហ្នឹងខ្ញុំធ្លាប់បានលឺលោកសំតុកគាត់បាននិយាយថាកំហុសរបស់អ្នកដឹកនាំឬរបស់អ្នកនយោបាយគឺកំហុសនៅពេលដែលខ្លួនដាក់ថ្ងៃកំណត់ចូលប្រទេសតែមិនបានមកតែបាននោះហ្នឹងគឺជាកំហុសប៉ុន្តែការដោផែនការយុទ្ធសាស្ត្រថាមកតាមឡានបាយជាមកតាមយន្តហោះពោអាហ្នឹងមិនមែនជាកំហុសអ្នកនយោបាយទេប៉ុន្តែអ្វីដែលជាលោកវាគ្មិនដែលលើកឡើងមកនេះថាចូលមកដែរតែគេអត់បានចូលនេះថាចូលមកដែរតែមិនបានចូលអញ្ចឹងខ្ញុំចង់សួរថាតើអ្នកនយោបាយបែបហ្នឹងមានលក្ខណៈបែបម៉េចហើយចំណុចមួយទៀតថាតើលោកដែលជាអ្នកវិភាគនេះវិភាគលក្ខណៈបែបហ្នឹងតើតាក់ទងជាអ្នកវិភាគអេក្រេបែបទេបាទសូមអរគុណច្រើនសូមជម្រាបលាអរគុណជម្រាបលាលោកវិរិយចាសូមអនុញ្ញាតជួបជាមួយនឹងប្រិមិត្តមួយរូបទៀតហ្នឹងគឺដោយសារគាត់រងចាំហើយនេះខ្ញុំសូមអនុញ្ញាតទទួលលោកវាសនានៅខាងប្រិយវិញជម្រាបសួរលោកវាសនាបាទជម្រាបសួរពីករណីចាសូមអញ្ជើញលោកមានពេលមិញថា2នាទីឥឡូវឲ្យ3នាទីដោយសារតែ2នាទីដូចជាខ្លីពេកចាមិញ3នាទីអញ្ចឹងសូមឲ្យពេល3នាទីដូចគ្នាខ្ញុំសូមប្រធានបទម្ដងទៀតដោយសារខ្ញុំសូមចូលក្រោយអញ្ចឹងណាសូមយើងទៅចែកអំពីព្រឹត្តិការថ្ងៃ9វិច្ឆិកាចា៎ថាតើមានរឿងអ្វីកើតឡើងហើយលោកយល់យ៉ាងម៉េចដែរតកតងទៅនឹងអ្នកនយោបាយទាំងពីរអ្នកនយោបាយដែលប្រជាពលរដ្ឋកំពុងតែចោលកសែភ្នែកទៅមើលទាំងអស់គ្នានឹងថាតើលោកសំរងស៊ីនឹងសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងតែប្រកាសលោកសំរងស៊ីប្រកាសចូលស្រុកនៅថ្ងៃទី9វិច្ឆិកាហើយសម្ដេចនាយកគាត់ប្រកាសឲ្យប្រជាពលរដ្ឋទូទាំងប្រទេសបង្កើតកម្មវិធីហូបអំបុកចា៎តើលោកយល់ឃើញយ៉ាងដូចមួយដូចដែរអំពីព្រឹត្តិការណ៍នៅថ្ងៃទី9វិច្ឆិកាខាងមុខនេះចា៎បាទអរគុណប្រធានកាលមីបាទហើយលោកវិក្កមលោកគឹមសុកបាទជារិទ្ធសួរបាទចា៎បាទក្នុងបទប្បញ្ញត្តិការចូលស្រុករបស់លោកភានតំទីហើយនៅក្នុងស្រុកនេះរបស់មេដឹកនាំតបថ្ងៃនេះក៏ទៅឋានការទៅជាថ្ងៃហូបអំបុកតាមពិតទៅថ្ងៃ9វិច្ឆិកាគឺជាទិវាឯករាជ្យមួយដ៏សំខាន់ដែលសម្ដេចតាប្រដាប់នរោត្តមសីហនុក៏ទាមទារឯករាជ្យពីបារាំងចា៎ណាចា៎បាទតាមខ្ញុំមើលទៅខ្ញុំជាប្រដ្ឋសម្ដេចធម្មតាអ្វីដែលលោកសំរងស៊ីគាត់មកនេះគាត់ចង់មកនេះគឺមកក្នុងថ្ងៃឯករាជ្យគាត់អត់មកបង្កចំនួនឲ្យគាត់មកនេះគឺឲ្យបាត់ដៃទៅទេទេគាត់អត់មានអង្គការហង្សាចំនួនវាយតបអីទេប៉ុន្តែយើងនិយាយមើលថាដែលយើងបូពីព្រឹត្តិការណ៍មួយដែលជាថ្ងៃដែលសម្ដេចតាប្រដាប់នរោត្តមសីហនុទាមទារឯករាជ្យពីតបារាំងណាជាថ្ងៃនេះជាថ្ងៃសំខាន់ហើយយើងបូទៅជារឿងផ្សេងខ្ញុំសូមប្រធានលោកតាតើវាជាការបន្សាបនៅធ្វើឲ្យសាបឬក៏ធ្វើឲ្យប្រជាពលរដ្ឋនឹងមិនបានចាប់អារម្មណ៍ទៅថ្ងៃបុណ្យឯករាជ្យទេប្រតិការជាការប៉ັດជាការប៉ັດព្រោះថ្ងៃនេះគឺជាថ្ងៃឯករាជ្យដ៏សំខាន់ប
ដែលប្រមាណរងសៀនសម្ដេចតាយើងទាមទារឯករាជ្យពីបារាំងថ្ងៃនេះគឺថ្ងៃឯករាជ្យតែម្ដងចា៎ហើយវាសំខាន់ថ្ងៃឯករាជ្យហើយយើងមិនមានអីនិយាយលើពីនេះទេហើយវាជាសំខាន់អ្នកនយោបាយទាំងមេដឹកនាំកណ្ដាលមេដឹកនាំលោកសំរិទ្ធីដែលថាអ្នកដឹកនាំជាតិតៃហ្នឹងគួរតែលើកនាំកោតម្លៃឯករាជ្យរបស់ប្រដាប់នរោត្តមសេនុធ្វើមិនឲ្យវាពងវងធ្វើមិនឲ្យវាស្ថេរភាពហើយវាសំខាន់ណាស់កាលណាតបតឯដីឯតាមនឹង GSP បាទរកពរដ្ឋដែលជាងទឹកទៅតែដំណឹងតែអត់ការងារធ្វើជារឿងសំខាន់ណាចា៎យើងកុំធ្វើនេះទេសំខាន់គឺយើងគិតឆ្លោះគ្នាតែទិលតបជិតជិតហូមចា៎ខ្ញុំទុកតែនេះអីខ្លះរៀសរៀសទេខ្លះរៀសអត់បានចេះដឹងដូចអស់នោះទេអរគុណលោកស្នេហ៍អស់នាទីទៅហើយហើយក៏លើសបន្តិចដែរលោកវាសនាសូមអធិស្ឋានតាមពិតទៅអ្វីដែលលោកវាសនាលើកឡើងគឺប្រហែលជាមានពលរដ្ឋជាច្រើនអ្នកដែលគ្រប់គ្រងលោកឬក៏ចង់និយាយដូចលោកដែរចា៎នេះខ្ញុំសូមជូននាទីទៅលោកកំសុកលោកកំសុកគិតឃើញយ៉ាងដូចម្ដេចដែរតកតងទៅនឹងអ្វីដែលប្រិមិត្តបានលើកឡើងបាញ់មិញបាទរឿងខ្ញុំសាកសមជាអ្នកវិភាគឬអត់ដោយលោករាជសួរនឹងខ្ញុំមិនឆ្លើយដោយខ្លួនឯងទេពីព្រោះរឿងសាកសមឬមិនសាកសមទុកឲ្យប្រជាពលរដ្ឋជាអ្នកវិនិច្ឆ័យចុះខ្ញុំខ្លួនឯងវិនិច្ឆ័យខ្លួនឯងវាអត់ត្រូវទេណាដូច្នេះហើយអ្វីដែលយើងត្រូវពិចារណាទាំងអស់គ្នាគឺដំណើរនយោបាយកាលណាយើងនិយាយអំពីនយោបាយគំយកបេះដូងរបស់យើងធ្ងន់ទៅលើអ្នកណាម្នាក់ធ្ងន់ព្រោះស្រឡាញ់ហើយក៏ធ្ងន់ព្រោះស្អប់ដែរយើងត្រូវវិភាគអំពីដំណើរនយោបាយពិតមែនហើយលោករាជខ្ញុំបាននិយាយថាកំហុសរបស់អ្នកនយោបាយកាលណាកំណត់ពេលច្បាស់លាស់ហើយមិនធ្វើវាពិតជាខុសមែនក៏ប៉ុន្តែកាលណាគាត់កំណត់ពេលចូលស្រុកហើយជាយុទ្ធវិធីរបស់គាត់ចូលដល់វិធីណាក៏ដោយបើគាត់ចូលបានគួរតែសរសើរនឹងអបអរសាទរសម្រាប់ខ្ញុំគ្រប់គ្រងទៅទៀតនោះពីព្រោះវាគ្មានការដែលត្រូវកំណត់ថាត្រូវតែទៅទៅចូលប្រទេសកម្ពុជាផ្លូវនេះឬផ្លូវនោះទេឲ្យតែចូលបាននឹងមានឆន្ទៈចូលបិទប្រកាសអ្វីដែលខ្ញុំនិយាយអំពីហេតុផលដែលគាត់ចូលប្រទេសថៃថាមានហេតុផលមិនចូលទៅវិញនឹងខ្ញុំចង់បញ្ជាក់ជូនលោករាជអញ្ចេះថាដំណើរចូលថៃរបស់គាត់ខ្ញុំចង់ពន្យល់ថាជាការរកហេតុផលមិនចូលដើម្បីពន្យល់ក្រោយពេលមិនចូលច្រើនជាងចូលប្រហែលជាលោករាជស្ដាប់មិនទាន់ណាហើយក៏អាចយល់ថាខ្ញុំការពីគាត់ខ្ញុំមិនបានការពីគាត់ទេខ្ញុំមិនបានការពីអ្នកណាម្នាក់ក៏មិនបានប្រើអារម្មណ៍ស្អប់អ្នកណាម្នាក់ដែរបន្តួចបង្អាក់បន្តបង្អាប់អ្នកណាម្នាក់ដែរក្នុងអ្នកនយោបាយទាំងអស់ក៏ប៉ុន្តែអ្វីដែលយើងនិយាយគឺក្នុងដំណើរពិតប្រាកដជាក់ស្ដែងនៃស្ថានភាពនយោបាយហើយគំនិតសន្និដ្ឋានរបស់ខ្ញុំគំនិតសន្និដ្ឋានរបស់ខ្ញុំដោយយោងទៅលើស្ថានភាពខ្ញុំគិតថាដំណើរចុះចតរបស់គាត់នៅប្រទេសថៃគឺរកហេតុផលពន្យល់អំពីការមិនចូលប្រទេសកម្ពុជាច្រើនជាងចូលត្រង់ចំណុចណាខ្ញុំបានពន្យល់ម្ដងរួចហើយគាត់អាចប្រើវិធីក្នុងការព្យាយាមអន់រកអន្តរាគមពីតំណាងរាជថៃឬក៏រដ្ឋាភិបាលថៃនៅពេលដែលគាត់ចុះចតត្រូវគេខាត់ដំណើរមួយសប្តាហ៍អញ្ចឹងទៅគាត់ដឹងថាការខាត់ដំណើរមួយសប្តាហ៍នេះគាត់អាចនិយាយគាត់អាចនិយាយក្នុងហេតុផលរបស់គាត់ខ្ញុំមិននិយាយថាហេតុផលរបស់គាត់ត្រូវឬខុសទេណាខ្ញុំនិយាយថាក្នុងហេតុផលរបស់គាត់គាត់ថាគាត់មិនមែនមិនចង់ចូលទេណាប៉ុន្តែគាត់ព្យាយាមមកសប្តាហ៍ទៅហើយនោះជាទឹកដីរបស់ថៃបើគេមិនឲ្យធ្វើសកម្មភាពគាត់ធ្វើយ៉ាងម៉េចអាហ្នឹងមួយទៅចំណុចមួយទៀតប្រសិនបើគាត់អាចធ្វើសកម្មភាពនៅលើទឹកដីថៃក្រៅពីប្រលានយន្តហោះក្នុងប្រមាណម៉ោងអញ្ចឹងទៅរឿងដែលសំខាន់ណាគឺសន្តិសុខខ្ញុំបានបញ្យល់ច្បាស់លាស់ថារឿងសន្តិសុខម្ល៉េះហើយថាថៃគេអាចបណ្ដោយឲ្យគាត់ធ្វើសកម្មភាពទូលំទូលាយទេខ្ញុំគិតថាអត់ទេប្រសិនបើគាត់ធ្វើសកម្មភាពទូលំទូលាយបានណាវាទៅជាចេញរឿងមួយទៀតគឺដំណើរនៃការចូលរួមរបស់មហាជនជាពិសេសពលករខ្មែរនៅប្រទេសថៃហ្នឹងវាធំពេកម្ល៉េះហើយថៃត្រូវចំណាយច្រើនណាស់ក្នុងការរក្សាសន្តិសុខ
កុំគិតថាថៃមិនគិតប្រយោជន៍របស់គេគេគិតប្រយោជន៍របស់គេខ្លាំងណាស់ទាំងមុខមាត់គេគេរក្សាសន្តិសុខដោយវិធីណាគេត្រូវប្រើកម្លាំងប៉ូលីសឬក៏ទាហានសន្តិសុខអានេះច្រើនតែគេប្រើប៉ូលីសកម្លាំងប៉ូលីសរបស់គេដើម្បីការពារសន្តិសុខហើយកម្លាំងនោះមិនមែនតិចទេគេណាកាលណាគេប្រើកម្លាំងប៉ូលីសដើម្បីការពារសន្តិសុខលោកសំរាសីគេត្រូវចំណាយលុយទៅទៀតដូចនេះតើគេចំណាយរបៀបនោះទេគេមិនអាចចំណាយរបៀបនោះទេចុះឧបមាថាគេចំណាយទៅចុះអ្វីដែលកើតឡើងគឺសន្តិសុខមួយទៀតគឺប៉ះពាល់ទៅនឹងអាយុជីវិតលោកសំរាសីខ្ញុំគិតថាប្រសិនបើមានព្រឹត្តិការណ៍នោះកើតឡើងមនុស្សនឹងច្រើនម្ល៉េះហើយការចូលតាមច្រកព្រំដែនវាយ៉ាងម៉េចថៃអាចមើលឃើញហានិភ័យមួយហើយគេបិទច្រកព្រំដែននោះខ្ញុំបញ្ជាក់ថាលោកសំរាសីអាចប្រើហេតុផលហ្នឹងឯងដើម្បីបញ្ជាក់ថាគាត់មិនមែនមិនចូលទេណាក៏ប៉ុន្តែថៃបិទព្រំដែនឬបញ្ហាសន្តិសុខវាជារឿងធំដែលថៃបានផ្ដល់ព័ត៌មានបែបនេះបែបនោះដល់គាត់អញ្ចឹងទៅដូច្នេះខ្ញុំបានបញ្ជាក់ម្ដងទៀតថានោះគឺជាការស្វែងរកហេតុផលរបស់លោកសំរាសីនៅពេលដែលគាត់ចុះចតនៅថៃជាជាងការចូលប្រទេសកម្ពុជាលោករីស្ដាប់ឲ្យទាន់ខ្ញុំមិនមែននិយាយក្នុងការការពារអ្នកណាម្នាក់ទេសូមអរគុណជាប់ជាមួយនឹងការលើកឡើងរបស់លោកមុននេះលោកថាមានករណី3ដែលអាចនឹងកើតឡើងគឺតាក់ទងទៅនឹងទី1គឺអាចនឹងនាយករដ្ឋមន្ត្រីហ៊ុនសែនឬក៏រដ្ឋាភិបាលគណៈបកកណ្ដាលអំណាចនឹងអាចហាមឃាត់មិនអោយលោកសំរងស៊ីចូលមកប្រទេសកម្ពុជាបានទី1ទី2អាចថាគាត់ឲ្យចូលចាប៉ុន្តែមានការចាប់ខ្លួនអីជាដើមហើយទី3លោកថាអាចនឹងក្រុមហ៊ុនអាកាសចរដែលគេនឹងហាមឃាត់មិនឲ្យមានមិនឲ្យលោកសំភារងស៊ីឬក៏មិនដឹកលោកសំរងស៊ីចូលមកប្រទេសកម្ពុជាចំណុចទាំង3នេះបើឲ្យភាគរយតើលោកឲ្យភាគរយចំណុចមួយណាដែលខ្ពស់ជាងគេចាអាចនឹងកើតមានអាចនឹងកើតមានដែលភាគរយខ្លាំងជាងគេចាខ្ញុំថាភាគរយដែលកាត់ច្រើនជាងគេគឺការដែលលោកហ៊ុនសែនអាចបង្ហាញសេចក្តីក្លាហានមិនខ្វាត់ទេគឺឲ្យចូលភាគរយទី2ដែលកើតឡើងអាចក្រុមហ៊ុនជាអ្នកខាត់ដំណើររបស់លោកសំរងស៊ីទៅវិញចាពីព្រោះគេត្រូវការពីអធិធិជនរបស់គេណាចាហើយរឿងដែលសំខាន់គឺការពៀមមុខមាត់ប្រយោជន៍ជាពិសេសប្រយោជន៍របស់ក្រុមហ៊ុនហ្នឹងដែលត្រូវរកស៊ីជាមួយប្រទេសកម្ពុជាគេត្រូវពិនិត្យមើលហើយថាតើបើដឹកលោកសំរងស៊ីចូលវាចំណេញដល់គេឬខាតដល់គេហើយបើមិនដឹកលោកសំរងស៊ីចូលវាចំណេញដល់គេឬខាតដល់គេគេមានសិទ្ធិសម្រេចគេមានសិទ្ធិសម្រេចនៅក្នុង management team របស់គេហ្នឹងប៉ុន្តែចំណុចទី3ដែលថាលោកហ៊ុនសែននឹងខ្វាត់មិនឲ្យចូលជាសាធារណៈខ្ញុំគិតថាអត់ទេប៉ុន្តែបើសិនជាក្នុងករណីដែលថាគាត់រកល្បិចណាមួយតាមវិធីស្ងាត់ស្ងាត់អាហ្នឹងក៏អាចដែរក៏ប៉ុន្តែជាសាធារណៈខ្ញុំគិតថាលោកហ៊ុនសែននឹងប្រកាសថាឲ្យចូលមកជាសាធារណៈណាចាត្រង់ចំណុចហ្នឹងឲ្យដែលខ្ញុំបញ្ជាក់ថាលោកសំរាស៊ីបង្ហាញសេចក្តីក្លាហានហើយឬនៅបង្ហាញសេចក្តីក្លាហានថាគាត់បានទិញសម្បត្តិយន្តហោះចូលប្រទេសកម្ពុជាហើយឬនៅកន្លែងហ្នឹងឯងចាប្រសិនបើកើតមានត្រង់ចំណុចទី1បានន័យថាលោកហ៊ុនសែនបើកចំហស្វាគមន៍បានន័យថាអ្នកទាំងពីរក្លាហានដូចគ្នាលោកសំរងស៊ីក្លាហានក្នុងការអនុវត្តផែនការនយោបាយរបស់ខ្លួនចំណែកលោកហ៊ុនសែនពិតជាក្លាហានដែរក្លាហានក្នុងការហ៊ានប្រឈមសម្ពាធកាន់តែធំអរគុណលោកសំសហគមន៍អន្តរជាតិដែលនឹងដាក់ជាបន្តបន្ទាប់ប្រសិនបើមានការចាប់ខ្លួនលោកសំរងស៊ីឬធ្វើទុកបុកម្នេញគាត់កម្រិតណាមួយចាអរគុណនាងខ្ញុំបានមើលឃើញសំណួរមួយគាត់ដាក់ថាសំណួរប៉ុន្តែខ្ញុំអានទៅហាក់ដូចជាការបបួលភ្នាល់វិញទេចាគាត់មាន account Facebook ឈ្មោះសមអធិស្រ័យហ្វុងឈីលីងចាក៏សួរថាតើលោកហ៊ុនកសលហ៊ានភ្នាល់កោសក់ជាមួយគាត់ទេរឿងលោកសំរងស៊ីអត់ចូលស្រុកលោកហ៊ុនកសលហ៊ានភ្នាល់អីចាតើប៉ុន្តែរឿងការភ្នាល់នេះខ្ញុំមិនមានទម្លាប់ទេប៉ុន្តែគាត់ថាមិនបាច់ចាំកោសក់អីទេនៅពេលដែលលោកសំរងស៊ីមកដល់ប្រទេសចូលក្នុងប្រទេសដោយភាពក្លាហានដោយមិនមែនភ្លើងធៀវមិនមែនសុំកលុំមិនមែនលេងអាលបែង Tom and Jerry នៅក្នុងស្មាយកដោនៅក្នុងរឿង Hollywood ណាបើចូលមកដោយភាពក្លាហាន
ខ្ញុំមិនបាច់ចាំកោសោកទេគឺខ្ញុំវាន់ពីលោកសំរាសីគឺជាវីរៈបុរសរបស់ជាតិនៅក្នុងមួយជីវិតរបស់ខ្ញុំតែម្ដងចាអរគុណចាមានប្រិមិត្តច្រើនណាហើយសរសេរជាខមមិននៅក្នុងហ្នឹងសូមអធិស្ឋានពីសំណាក់ប្រិមិត្តផងនេះខ្ញុំមើលអត់តន់ទេមើលអត់អស់ទេអញ្ចឹងខ្ញុំសូមត្រឡប់ទៅជួបជាមួយនឹងលោកកឹមសុខបន្តិចលោកកឹមសុខយល់ឃើញយ៉ាងម៉េចដែរប្រិមិត្តមុនហ្នឹងគាត់លើកឡើងផងដែរថាតាមពិតថ្ងៃ9វិច្ឆិកាហ្នឹងគឺជាថ្ងៃបុណ្យឯករាជ្យជាតិដែលរំលឹកអំពីការរួចផុតពីអាណានិគមនិយមបារាំងហើយបែរជាមកដល់ថ្ងៃនេះអ្នកនយោបាយទាំងពីរហ្នឹងយកថ្ងៃហ្នឹងបង្កើតឬក៏បង្វែរព្រឹត្តិការណ៍ទៅជារឿងផ្សេងទៅវិញតើលោកមូលមើលឃើញយ៉ាងដូចម្ដេចដែរតាកទួងទៅនឹងមូលហេតុដែលលោកសំរងស៊ីកំណត់យកថ្ងៃ9វិច្ឆិកានៅក្នុងការចូលស្រុកនេះតើអាចដូចមតិសាធារណជនមួយចំនួនដែលគាត់ខ្សឹបខ្សៀវគ្នាថាប្រហែលជាលោកសំរងស៊ីហើយនឹងសម្ដេចនាយករដ្ឋមន្ត្រីត្រូវរើគ្នាទីដឹងបានជាបង្កើតព្រឹត្តិការណ៍ដើម្បីបង្វែររឿងឲ្យទៅជារឿងផ្សេងដែលអាចធ្វើឲ្យបាត់ការចាប់អារម្មណ៍ទៅលើពិធីបុណ្យឯករាជ្យជាតិអីជាដើមអីចឹងចាខ្ញុំគិតថាគ្មានការត្រូវរើគ្នាទេសំរងស៊ីគាត់អនុវត្តយុទ្ធសាស្ត្រនយោបាយរបស់គាត់ចំណែកលោកហ៊ុនសែនគាត់ធ្វើយុទ្ធសាស្ត្រនយោបាយរបស់គាត់ប៉ុន្តែខ្ញុំមិនគិតថាអ្នកទាំងពីរត្រូវរើគ្នាទេចាយុទ្ធសាស្ត្រនយោបាយរៀងៗខ្លួនទេយុទ្ធសាស្ត្រនយោបាយរៀងៗខ្លួនដើម្បីប្រជែងមុខមាត់នយោបាយរៀងៗខ្លួនដើម្បីថាតើអ្នកណារកការចាប់អារម្មណ៍បានច្រើនជាងអ្នកណាអ្នកណាមានប្រៀបនៅក្នុងស្ថានភាពនយោបាយជាក់ស្ដែងចាហើយក្នុងភាពជាក់ស្ដែងវាពិតមែនហើយមហាជននឹងចាប់អារម្មណ៍លើដំណើរមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីជាងបុណ្យឯករាជ្យជាតិចាក៏ប៉ុន្តែมันអាចរហូតទៅដល់រាល់ឆ្នាំគឺចាប់អារម្មណ៍ឲ្យទៅដល់9វិច្ឆិកានឹងចាប់អារម្មណ៍ទៅដល់ដំណើរមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីជាងបុណ្យឯករាជ្យជាតិគ្រប់ទៅពេលគ្រប់តែឆ្នាំនោះទេចាមានន័យថាបើសិនជាលោកសំរងស៊ីចូល9វិច្ឆិកាការចាប់អារម្មណ៍ទៅលើលោកសំរងស៊ីវានៅតែយូរវែងខ្ញុំជឿថាខ្ញុំគិតថាយូរវែងហើយមានឥទ្ធិពលមានឥទ្ធិពលលុបក្របលើពិធីបុណ្យឯករាជ្យជាតិច្រើនប៉ុន្តែប្រសិនបើលោកសំរងស៊ីមិនចូលវិញគឺសាបរលាបទៅឯងក្នុងឆ្នាំនេះតែម្ដងឃើញទេចំណែកមួយទៀតថាជាការនាំគ្នាព្យាយាមបង្វែរព្រឹត្តិការណ៍ចាប់អារម្មណ៍លើ EBA អាចបានបន្តិចបន្តួចក្នុងពេលហ្នឹងមែនប៉ុន្តែយើងត្រូវដឹងថាឥទ្ធិពលនៃការបាត់បង់ EBA ធំហ៎ការឈឺចាប់របស់ប្រជាពលរដ្ឋនៅក្រោយពេលបាត់បង់ EBA មិនតូចទេដូច្នេះព្រឹត្តិការណ៍ប៉ុណ្ណឹងมันអាចលុបលើការឈឺចាប់របស់ប្រជាពលរដ្ឋបានទេអ្វីដែលខ្ញុំមើលទៅវិញឯអ្នកនយោបាយតោងព្រឹត្តិការណ៍ជាតិទេលោកសំរងស៊ីក៏ព្យាយាមយកព្រឹត្តិការណ៍ជាតិហ្នឹងទៅបង្ហាញមុខមាត់របស់គាត់កាន់តែធំណាចា៎ពីព្រោះ9វិជ្ជាការយើងត្រូវបែងចែកជា2มันបែងចែក9វិជ្ជាការទីបែងចែកដំណើរចូលស្រុករបស់លោកសំរងស៊ីចូលឬមិនចូលបើមិនចូលដូចខ្ញុំមានគំនិតខាងដើមអញ្ចឹងវានឹងចប់នៅពេលដែលក្រោយ9វិច្ឆិកាវាមិនអាចលុបទៅលើវិធីបណ្ដាយគ្រាជាទេក៏ប៉ុន្តែបើចូលវិញណា9វិច្ឆិកាមកដល់ពេលណាហើយពេលដែលលោកសំស៊ីចូលត្រូវគេចាប់ឬគេធ្វើទុកបុកម្នេញអីនោះដល់9វិច្ឆិកាគេនឹកលឹកគេនឹកឃើញលោកសំរងស៊ីតែម្ដងចា៎ហើយនឹកឃើញឈ្មោះលោកសំរងស៊ីតែម្ដងបាទន័យថាវិធីតាមប្រតិការនយោបាយឬប្រតិការជាតិបែបនេះអ្នកនយោបាយចូលចិត្តលេងអ្នកណាក៏ចូលចិត្តលេងតែអញ្ចឹងដែរចា៎ប៉ុន្តែវាមិនមែនជាមានន័យថាខុសឬត្រូវទេវាមិនអាចចាត់ទុកថាជាកំហុសទេប្រសិនបើការសន្យារបស់គាត់ត្រូវបានអនុវត្តមែនមិនគួរគិតថាជាកំហុសក្នុងការតោងព្រឹត្តិការណ៍ហ្នឹងឯងក៏ប៉ុន្តែប្រសិនបើមិនអនុវត្តផែនការរបស់គាត់វិញវាគ្រាន់តែជាការយកព្រឹត្តិការណ៍ហ្នឹងមកបាំងបុកក្នុងលក្ខខណ្ឌនយោបាយជាក់ស្ដែងបច្ចុប្បន្នណាចំណុចទី2លោកហ៊ុនសែនគាត់ប្រឹងតោងដែរគាត់ប្រឹងតោងអា9វិច្ឆិកាគាត់បង្វិលសាច់រឿងទៅជាហូបអំបុកអញ្ចឹងទៅជាធម្មតាលោកហ៊ុនសែនក៏ត្រូវបង្វែងសាច់រឿងខ្លះដើម្បីងាកចេញពី EBA ងាកចេញពីសម្ពាធផ្សេងផ្សេងហើយដូច្នេះការហូបបុករបស់គាត់ក៏គាត់ព្យាយាមតោងអញ្ចឹងដែរគាត់ព្យាយាមមួយទៀតក៏គាត់ប្រើអាពិធីហូបបុកហ្នឹងដើម្បីចាញ់ចាល់និងបន្តិចបង្អាក់ការចូលរួមរបស់ប្រជាពលរដ្ឋក
្នុងករណីលោកសំនឹងស៊ីចូលស្រុកដែរឧទាហរណ៍ដល់ថ្ងៃ9វិច្ឆិកាហ្នឹងតាមភូមិឃុំសង្កាត់នៃមេឃុំមេភូមិមេសង្កាត់គណៈបកប្រជាជនហ្នឹងគេនាំប្រជាពលរដ្ឋទៅហុំបុកចឹងទៅប៉ុន្តែណាហូបអាចហូបនៅពេលយប់ក៏ប៉ុន្តែនៅពេលថ្ងៃគេប្រមូលគ្នាចឹងទៅអ្នកណាចូលរួមអ្នកណាមិនចូលរួមគេដឹងហើយគ្នាអ្នកណាចូលរួមគ្នាគេអ្នកណាមិនចូលរួមគេព្យាយាមនឹងសង្កត់នយោបាយដូច្នេះវារាំងស្ទះទៅដល់ដំណើររបស់លោកសមរាំងស៊ីដែរឃើញទេហើយអាដំណើរនៃការបង្កើតឬតោព្រឹត្តិការដើម្បីបង្វិលព្រឹត្តិការបែបនេះចាំពីស្អែកទៅនឹងមានហើយនឹងមានមនុស្សមួយចំនួនដែលជាតារា Facebook របស់គណៈបកប្រជាជនកម្ពុជាក្តីអីក្តីណាចេញមកសម្ដែងរឿងផ្សេងផ្សេងដែលអាចយើងគិតថាជារឿងចម្លែកចម្លែកដើម្បីយើងចាប់អារម្មណ៍ខ្លះងាកចេញពីរឿងសម្ពាធរបស់សហគមន៍អន្តរជាតិងាកចេញពីរឿងជាតិសំខាន់សំខាន់អរគុណទីតោព្រឹត្តិការណ៍ជាតិសំខាន់សំខាន់ដែលអ្នកនយោបាយប្រើប៉ុន្តែវាខុសឬក៏ត្រូវវាស្ថិតនៅលើដំណើរនោះអនុវត្តដើម្បីប្រយោជន៍ជាតិបានប៉ុណ្ណាទេចាអរគុណលោកកំសុកចង់ស្ដាប់ពីខាងលោកហ៊ុនកសល់លោកហ៊ុនកសល់ប្រសិនបើលោកសំរងស៊ីចូលឬក៏មិនចូលតើនឹងមានឥទ្ធិពលយ៉ាងដូចម្ដេចបើសិនឧទាហរណ៍ថាគាត់ចូលស្រុកបើសិនជាគាត់ចូលមកប្រទេសកម្ពុជាបានតើនឹងមានរឿងអ្វីកើតឡើងហើយបើសិនជាគាត់មិនចូលឬក៏ចូលមិនបានតើនឹងមានអ្វីកើតឡើងនិយាយរួមទៅបើសិនជាគាត់ចូលមកដោយភាពក្លាហានហើយមិនមែនជាការសុំកលុំបានន័យថាលោកសំរងស៊ីគឺជាអ្នកនយោបាយដែលគួរឲ្យគោរពបំផុតបានន័យថាជាមេដឹកនាំដែលគួរគោរពបំផុតដែលគាត់គោរពនៅពាក្យសន្យារបស់គាត់នៅក្នុងការបដិញ្ញាចូលមកកាន់ទឹកដីកំណើតឬប្រទេសកំណើតរបស់ខ្លួនព្រោះយើងត្រូវដឹងថាសៃវានយោបាយមិនមែនស្ថិតនៅលើទឹកដីបារាំងឬសហរដ្ឋអាមេរិកទេគឺនៅក្នុងប្រទេសកម្ពុជាហើយដូច្នេះការវត្តមានគាត់នៅក្នុងប្រទេសគឺជារឿងសំខាន់ដើម្បីទី1ងាយស្រួលនៅក្នុងការប្រស្រ័យទំនាក់ទំនងជាមួយអ្នកនយោបាយទាំងអស់ដែលជាអ្នកនយោបាយនៅក្នុងការប្រឆាំងនៅក្នុងប្រទេសហ្នឹងងាយស្រួលធ្វើការប៉ុន្តែបើយើងពិនិត្យទៅលើបទចោតនានាចំពោះលោកសំរងស៊ីហ្នឹងគឺជារឿងពិបាកស្មុគស្មាញនឹងខ្ញុំវាអត់មានជំនឿថាគាត់ចូលមកបានណាបើសិនជាមិនមានការសម្របសម្រួលមិនមានការសុំកលុំឬចូលមកដោយភាពក្លាហានហ្នឹងគឺខ្ញុំអត់មានជំនឿទេហើយខ្ញុំជឿខ្ញុំមើលវាអត់មានជំនឿណាហើយអញ្ចឹងទោះបីជាអ្នកគាំទ្រលោកសំរងស៊ីគាត់ចោទប្រកាន់ថាយ៉ាងម៉េចក៏ដោយចុះប៉ុន្តែយើងជាមនុស្សម្នាក់បើសិនជាយើងមិនហ៊ានទាំងនិយាយជឿឬមិនជឿកើតមកជាមនុស្សបានប្រយោជន៍ស្អីធ្វើនយោបាយបានជាប្រយោជន៍ស្អីក្រំតែយើងអត់មានជំនឿយើងមិនអាចនិយាយបានយើងមានជំនឿយើងមិនអាចនិយាយបានសួរថានឹងជាអ្នកនយោបាយហ៎ជាអ្នកផ្លាស់ប្ដូរផ្នត់គំនិតជាអ្នកដឹកនាំជាតិថ្ងៃមុខកើតហ៎អត់បានទេយើងត្រូវតែប្រឈមទៅបីស្ថិតនៅក្នុងកលៈទេសៈការចោតប្រកាន់យ៉ាងណាក៏ដោយលៀបពោបែបណាក៏ដោយប៉ុន្តែខ្ញុំនៅនិយាយថាខ្ញុំអត់មានជំនឿចំពោះវត្តមានលោកសំរងស៊ីនៅក្នុងថ្ងៃទី9ខែវិច្ឆិកាទេនៅក្នុងប្រទេសកម្ពុជាបាទនៅក្នុងកម្ពុជាខ្ញុំអត់មានជំនឿតទៅសោះទៅបីជាគាត់ដាក់ចិត្តបញ្ញាថារហូតដល់ជីវិតប៉ុន្តែចុងក្រោយគាត់នៅនិយាយថាគាត់មិនអាចចូលមកទេដោយសារតែរដ្ឋាភិបាលដាក់កម្លាំងកងទ័ពរីអីទៀមបាញ់ប្រជាពលរដ្ឋដូចនេះគាត់មិនអាចអប់នាំឲ្យប្រជាពលរដ្ឋស្លាប់ទៅអញ្ចឹងទេអញ្ចឹងដើម្បីបន្ថយស្ថានភាពហ្នឹងឲ្យវាត្រជាក់ឡើងវិញដូចនេះគាត់ត្រូវតែពន្យាពេលម្ដងទៀតអាហ្នឹងវាជាលេសមួយតទៀតហើយខ្ញុំជឿថារឿងដែលលោកហ៊ុនសែនឬរដ្ឋាភិបាលគាត់ដាក់កម្លាំងតាមតំបន់នានាដើម្បីការពារអំណាចរបស់គាត់ឬមួយក៏ការពារកម្លាំងក្រោកឈរណាមួយដោយប្រការណាមួយនោះខ្ញុំគិតថាគណៈបព្វជិជនចំណេញនយោបាយច្រើនដោយចំណេញយ៉ាងម៉េចខ្លះចំណេញទី1កាលពីឆ្នាំ2013គណៈបព្វជិជនក៏ដូចជាលោកហ៊ុនសែនក៏តែងប្រកាសជារឿយៗថាបើសិនជាគណៈបកសង្គ្រោះជាតិឈ្នះឆ្នោតនឹងមានសង្គ្រាមគាត់និយាយរឿយៗគ្រប់វេទិកាទាំងអស់ដូច្នេះកាលពីឆ្នាំ2013អាណត្តិទី5ហ្នឹងគឺគ្រាន់តែនិយាយទៅភាសាថានឹងមានសង្គ្រាមប៉ុន្តែដល់ឆ្នាំណាត់ទី6ឆ្នាំ2019នេះគាត់បានយកឲ្យកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទតាំងពីប៉ូលីសកងរាជអាវុធហត្ថទាហានបង្ហាញឲ្យប្រជាពលរដ្ឋឃើញជ័យអ្នកនយោបាយផ្សេងដែលមានភាពក្លាហានគាត់គិតថានឹងវាជាព្រឹត្តិការណ៍ជាការរៀបចំគឺជាការសម្ដែងគឺជាឈុតឆាកប៉ុន្តែប្រជាពលរដ្ឋ
នៅតាមមូលដ្ឋានគាត់អត់គិតដូចយើងទេគាត់គិតឃើញថាអូនេះបញ្ហាអាវុធបញ្ហាទាហាននៅតាមមូលដ្ឋានតាមតំបន់នានានឹងគឺជាការកម្រាមបំផ្លាញសម្រាប់ចាស់ចាស់ដែលគាត់នៅមានភេទភេទខ្លាចរឿងសង្គ្រាមព្រោះយើងនៅពេលដែលយើងនិយាយអំពីបេះដូងពលរដ្ឋយើងក៏និយាយអំពីដួងចិត្តរបស់ខ្លួនឯងយើងត្រូវស្ដាប់មតិរបស់គាត់នៅតាមមូលដ្ឋានសូម្បីតែយើងសូម្បីតែគ្រប់គ្រងនៅនេះការប្រឆាំងដោយចំហងគាត់មិនហ៊ានហ៎ចាផងមិនបាច់ចាំដល់នេះអត់មានដល់មានកុំយកនិយាយថាលោកចង់មានប្រសាសន៍ថាព្រឹត្តិការណ៍នេះគឺអាចនឹងធ្វើឲ្យពលរដ្ឋខ្លាចបារម្ភព្រួយគឺធ្វើឲ្យប្រជាពលរដ្ឋភ័យព្រួយរយៈពេលវែងហើយខ្ញុំគិតថាมันក្រំពីពីអាណត្តិទេព្រោះរូបភាពនេះវាឲ្យរូបភាពហ្នឹងគឺផ្សាយទលំទលែងមែនទែនជ្រោះជាឱកាសរបស់គណៈបព្វជិជនធ្វើព្រោះគេចង់ធ្វើរឿងនឹងយូរទៅហើយឥឡូវគេបើកដៃឲ្យគេធ្វើហ្នឹងចាដោយសារតែទីមួយបើកដៃយ៉ាងម៉េចដោយសារយើងប្រកាសផ្ដួលរំលំគេតែពេលប្រកាសផ្ដួលរំលំគេដោយអត់មានផែនការច្បាស់លាស់អត់មានទាំងយើងទៅគឺជាពេលវេលាដែលមិនត្រូវធ្វើណាបើលោកសំរងស៊ីធ្វើរបៀបហ្នឹងណាកាលពីរំលាយសង្គ្រោះជាតិហ្នឹងខ្ញុំនិយាយចំចុះក្រោយរំលាយសង្គ្រោះជាតិគណៈបព្វជិជននៅកំពុងតែនៅបំពេញរដ្ឋធម្មនុញ្ញយ៉ាងធ្ងន់ធ្ងរសហគមន៍អន្តរជាតិក៏កំពុងតែដាក់សម្ពាធខ្លាំងផ្ទៃក្នុងរបស់គណៈបកសង្គ្រោះជាតិឬស្មារតីប្រឆាំងក៏ខ្លាំងក្លាកាលនោះបើសិនជាគាត់ធ្វើដូចថ្ងៃទី9វិច្ឆិកានេះបានជាពេលវេលាដែលត្រឹមត្រូវប៉ុន្តែមកដល់ថ្ងៃនេះគឺជាពេលវេលាដែលគាត់ប្រជាពិធគាត់ក៏ហក់ប្រជាពលរដ្ឋខ្មែរដើម្បីចូលរួមបំបត្តិរឿងបញ្ហាព័ត៌មាន EBA ដែលកំពុងតែនឹងបាច់នៅក្នុងរយៈពេលដ៏ខ្លីខាងមុខនេះដែលជាឆ្នាំបាយរបស់ប្រជាពលរដ្ឋខ្មែររាប់លាននេះអរគុណចា៎អរគុណលោកកសលអរគុណលោកកំសក់ដែលសារតែពេលវេលាបានរំកិលមកដល់ទីបញ្ចប់ទៅហើយมันអាចទៅធ្វើការពិភាក្សាបន្តទៀតបានទេហើយខ្ញុំសុបិតបញ្ចប់នៅការពិភាក្សាតទៅទៅនឹងព្រឹត្តិការណ៍9វិច្ឆិកាតែត្រឹមប៉ុណ្ណេះហើយយើងនឹងតាមដានបន្តទៅទៀតថាតើនឹងមានរឿងអ្វីកើតឡើងនៅថ្ងៃ9វិច្ឆិកាហើយពីកម្មវិធីសូមថ្លែងអរគុណដល់វាគ្មិនទាំងពីររូបដែលបានចំណាយពេលវេលាដ៏មានតម្លៃអញ្ជើញចូលរួមបកស្រាយយ៉ាងក្បោះក្បាយជុំវិញប្រធានបទថ្ងៃនេះហើយក៏អរគុណទៅដល់ប្រិមិត្តចាទូរទស្សនិកជនដែលបានចំណាយពេលវេលាតាមដានទស្សនានិងចូលរួមជាមតិយោបល់ក៏ដូចជាចូលរួមតាមរយៈទូរស័ព្ទផងដែរហើយសូមអធិស្ឋានដែលមិនបានអានខមមិនរបស់លោកអ្នកអស់ទេហើយមានខមមិនច្រើនមែនទែនប្រសិនបើលោកអ្នកចង់ដឹងថាប្រិមិត្តខមមិនយ៉ាងម៉េចនោះអាចចូលទៅមើលនៅក្នុងខ្ទង់ខមមិនបានហើយកម្មវិធីយើងនឹងមានការចាប់ផ្សាយឡើងវិញនៅម៉ោង7យប់ជាថ្មីម្ដងទៀតចា៎ពេលនេះនាងខ្ញុំធីតារួមទាំងវាគ្មិនទាំងពីររូបសូមគោរពលា